xót xa lúng băng. Chúc sai nồng thiệp bao chặn, chung vẹn đóng sai mình ban. Một riêng tì trông, ta lúng sông nóng có liền. Bánh đuồng thọ sốc sàn, rốn tròn chốn. Hong quan ha, cất tha khuyên chế tình á, ao tóc khá khuôn khoai rưu snai. Chia mật luôn nặng, rịa tiền cho cha lôm hài. Quy mật bài mọc chia snai, rút rai vớt hồn ai ai. Lũng bạc trông giang, miên lạc rai vi sao ca. ให้ไม่ได้มวยมวยจังใบมาเฉียงหายอะไรอารมณ์ไม่ได้ไปนี้สบายจัดในคางได้เอียงแอมยังงี้เข้าจึงปัดได้แหละแล้วนิดอารมณ์ไหมนะลอยลอยให้ไม่เป็นนั่งลอยสะอาดงูให้อารมณ์ไม่ได้ไปเฉียงหายนันนิดสบายจัดมั้งสบายจัดอ่ะให้เจ้าคางเสียหายไปเป็นมวยล้างชีวิตอารมณ์ไม่ได้ยังอารมณ์สบายดีเฮ้ยเจ้าไปเฉียงหาย เจ้าสบายบัดเส้นจีกาประกาศรัฐพอลตะโขยมายืนอัดถือยืนอารมณ์สบายติดอัดสบายโอ้สบายนี่ค่ะดับเบิลสบายมั้งได้ยังปานหมดเราเวรบัดทอนนี่ยังสบายจังครับจังเลยจังชัวร์ไปเนาะจังโอเคเอาแต่เอาสักก็บ้าเอาตอนดังไงนะมินยี่เล่ผู้ยี่เล่เนี่ยตอนดังถ่ายยืนชัวร์ทะเลเอ้บ้าละออดดูคณีนะ โอเคฮัลโหลยังสนับจุบอลปีโคชบ่าโคชกัญญามุนตาเนี่ยการชี้เรื่องบอลเนี่ยต่างใบยังไม่ได้บ่าสมเชยมันอ๋อคุณยังส่งตัวซาเนี่ยต่างใบคือเพื่อบ้านเราเหมือนแต่สมัยแต่การเรียบจำครัวน่ะเลยใจมากคือโดยกรมโดยทีมจำเรียงมวยจังจะให้เราไปบอกสายจำเรียงโดยคณีเตียดคือทำมีนกับไลน์เด็กคนไอ้เตยจำเรียงคือสควอลกับไลน์ตรมตรบ้านเราเหมือนแต่ให้ต่างใบวิกาต่างไอ้คือสหการคณี ส่งตัวซาจ้าคุณบอกอ๋อคุณบอกอ๋อคุณได้ไล่ด้วยเซฮาคือเป็นได้จับดามจริงคือโดยจิมินต์ตำนกจัด
ចាគឺទាំងកាយវិការទាំងការច្រៀងផងខ្លួនឯងគឺមើលទៅស្វាហាប់បានល្អដែលឡែកចង់ឲ្យមានមនោសញ្ចេតនាបន្តិចមកឈឺចាប់បន្តិចមកណាតកែអាណិតទៀតចាអរគុណតែធ្វើបានល្អសម្លេងមានកម្លាំងល្អហើយឡានិតចេញមកគឺប្រុសស្អាតហ្មងទាំងកាយវិការទាំងការច្រៀងទាំងទឹកមុខចាធ្វើបានល្អចាបន្ថែមកុំឲ្យមីក្រូហ្វូននឹងដកទៅដកមកខ្លាំងពេកប្រហែលជារឹតតែល្អទៀតណាងាកចេញក្រៅមីក្រូហ្វូនតិចតិចទៅស្ដាប់អត់សូវបានពេលខ្លះចាកែតម្រូវបានអត់បានចាអរគុណហើយរ៉ាឆេតគឺការច្រៀងចេញមកគឺដូចថាសម្លេងពេញមានកម្លាំងមានមនោសញ្ចេតនាធ្ងន់ល្អចាអ្នកទាំង3គឺធ្វើបានល្អសហការគ្នាល្អមែនតើនេះគឺជាការមើលឃើញការសម្ដែងមួយបទចម្រៀងអបាញ់មិញរបស់អ្នកទាំង3ប្រសិនជាខ្ញុំអាចជ្រើសរើសគឺចា Rachel អូចា Rachel Rachel មិញឈោកមៅឡាមួយថ្ងៃហ្នឹងគាត់តែខូចកញ្ញាថាបើសិនជាឲ្យគាត់រើសវិញណាគាត់រើស Rachel អញ្ញឹមបាត់ណងាយចាំមែនពីអ្នកទៀតកុំខូចចិត្តណាបងមែនចាឥឡូវសួរសិនចាំមែនសុបាយចិត្តអត់ពេលខូចកញ្ញាអត់ឧទាហរណ៍បើសិនជាសុបាយគាត់មែនខូចខ្ញុំហ៎ត្រូវចាព្រោះនេះជាការជាការមើលឃើញរបស់ពួកបងប៉ុន្តែការសម្រេចចិត្តគឺលើខូចនីសាតាមែនអត់ណងាយចាបាទអរគុណឥឡូវបន្តចង់ដឹងការយល់ឃើញពីខូចមួយរូបទៀតចាសុំចេញខូចសុវត្ថិអរគុណសេហាក្មួយជ្រៀងមកគឺបានន័យថាយកចិត្តទុកដាក់នឹងបទចម្រៀងហ្នឹងក៏ប៉ុន្តែការអឿនរបស់យើងក៏មិនសូវជាបានល្អអញ្ចឹងបើសិនជាអាចយើងបន្ថែមអានឹងតិចទៅគឺយើងមានទឹកដោពូសម្លេងបងខ្លាំងព្រួយស្រែចៃអ្នកទាំង3នាក់គឺសម្លេងខ្លាំងដូចគ្នាបាទរ៉ានីតក៏ដូចគ្នាអញ្ចឹងដែរប៉ុន្តែគ្រាន់ថាគឺយើងស្រែកខ្លាំងទៅក៏យើងអត់មានភាពធ្នមផ្អែមល្ហែមនៅក្នុងនឹងអញ្ចឹងយើងបង្កើនភាពផ្អែមល្ហែមធ្នមនៅក្នុងនឹងទៅក៏យើងបានល្អណាយើងខិតខំព្រោះសម្លេងរបស់យើងនោះគឺបានន័យថាខ្លាំងរួចស្រេចហើយចាំបើយើងចេះប្រើបន្ថែមទៀតកាន់តែល្អរ៉ាឆេតសម្លេងប្អូនបានន័យថាអាយុវ័យប៉ុណ្្នឹងហើយយើងធ្វើបានប៉ុណ្្នឹងគឺបានន័យថាយើងគ្រប់លក្ខណៈនៃការអាយុនៅក្នុងការដែលធ្វើហ្នឹងអញ្ចឹងបានន័យថាធម្មជាតិនៅក្នុងដែលយើងធ្វើមកក៏បានល្អច្រើនអញ្ចឹងប្អូនទាំង3នាក់ហ្នឹងបានន័យថាការរៀបចំខ្លួនការរៀបចំនៅក្នុងការច្រៀងដឹងវគ្គដឹងស្នើគឺចូលបានត្រឹមត្រូវល្អណាស់ពូសុំសរសើរអ្នកទាំង3នាក់អរគុណបងអរគុណអរគុណបងក៏ប៉ុន្តែនៅក្នុងនោះបើសិនជាឲ្យពូជ្រើសរើសវិញពូជ្រើសរើសយក Rachel អរគុណបាទ Rachel បាទតួនាទីអោឲ្យជើងថៃជើងក៏ចាំមកផ្លែតអរគុណច្រើនអរគុណឥឡូវអាចទៅរួចហើយអាចទៅរួចហើយចុះអើខាត់អីបាច់ទម្រងនំតែទៅសិនទៅតែផ្លែសិនតោះឲ្យជូនទៅឲ្យក្រុមការងារជូនទៅតែផ្លែណាអូខេតោះតោះក្រាន់តែលឺខូចសវ័តជ្រើសរើសយករ៉ាឆេតភ្លាមព្រោះអាចហាមានអារម្មណ៍កាន់តែច្របូកច្របល់នឹងយ៉ាងមិនទេទ្រូមិនបានសុំជួបបន្ទប់ទឹកមួយសិនពេលនេះសេហាបានត្រឡប់មកវិញប្រហែលជាបានទូបន្តិចហើយពួកឯងចាំមើលពួកឯងនិយាយដើមជួបអីអានេះពួកអត់និយាយទេពួកអត់និយាយអានេះឡើយឡើយសួរពួកឡើយអត់ទេមិញអត់និយាយទេតែមិញឆ្កល់បបោទៀតពេលទៅកាប់ទីអាមិញមកធ្វើកាប់ទីណៃអត់ផងតែកត់ទឹកឥឡូវនេះសូមទស្សនាការសម្រេចចិត្តរបស់ខូចនីសាហើយគាត់ជ្រើសរើសអ្នកណាសម្រាប់ពាក់ live show បាទឥឡូវនេះចង់ដឹងថាតើគ្រូបង្វឹកផ្ទាល់ខូចនីសាក៏មានយោបល់យ៉ាងណាហ្នឹងមួយណាបាទអញ្ចឹងសូមជួយខូចនីសាផ្ដល់យោបល់ជូនចាអរគុណអរគុណសម្រាប់បងអូនទាំង3សប្បាយចិត្តមែនទែនឃើញបងអូនបញ្ចេញសមត្ថភាពយ៉ាងអស្ចារ្យនៅលើឆាករបស់ថលនេះសហការគ្នាបានល្អមែនទែននៅអ្វីដែលបងប្រាប់តាឆេនបងអូនមានសម្លេងធំល្អពូហើយសម្លេងខាងក្រោមក៏បានប៉ុន្តែបងអូនចូលបាទដំបងមិញគឺរៀងអក់សើបន្តិចប៉ុន្តែនៅពេលដែលបង្ហាត់បង្ហាញបងអូនតែងតែច្រៀងខុសតង់ប៉ុន្តែនៅពេលនេះបងអូនធ្វើបានល្អអញ្ចឹងបន្ថែមថាចំណុចខ្វះខាតបន្តិចបន្តួចយកចិត្តទុកដាក់បន្តិចទៀតនឹងកាន់តែល្អជាងនឹងទៀតបាទឡានីតនៅពេលដែលហាត់សមគឺបងអូនមានសម្លេងរៀងខ្សោយជាងគេប៉ុន្តែដោយឡែកនៅលើឆាករបស់ថលនេះ
គឺបងអូនបញ្ចេញសមត្ថភាពកម្លាំងសម្លេងរបស់បងអូនប្រហាក់ប្រហែលនឹងគេបាទល្អបងសុំទស្សនាតែចំណុចខ្វះខាតរបស់បងអូនមួយដែលបងតែងតែបង្ហាត់បង្ហាញនៅពេលដែលហាត់សមអក្ខរាវិរុទ្ធហើយនឹងការអឿនរបស់បងអូនឲ្យច្បាស់ជាងនឹងបន្តិចទៀតបាទសៃហាបាទបងបងអូនកម្លាំងសម្លេងគឺខ្លាំងល្អអឿនក្លុកក្លែកអីបងគិតថាល្អប្រសើរហើយប៉ុន្តែបងអូននៅបន្ថែមឃ្លាណាដែលបងត្រូវចូលតពីគេដើម្បីកុំឲ្យភ្លេចអញ្ចឹងបងបានប្រាប់ហើយចំណុចខ្វះខាតតែជារួមគឺបងសរសើរនឹងការខំប្រឹងរបស់បងអូនអញ្ចឹងបងគឺដឹងនៅសមត្ថភាពរបស់បងអូនទាំងអស់គ្នាថាអ្នកណាអាចឈានទៅដល់វគ្គឡាយសូបានសម្រាប់បងអ្នកដែលអាចទៅវគ្គឡាយសូបន្តជាមួយនឹងធីមលីសាគឺRachel Toru Mama Santo Rachel ai bento to vie live show Mama Santo Rachel Ba so Mama Santo chun na pai ke Rachel moi Mama Santo kham prang pathan tiet na ni tu ni Chao Mama Santo ma dong tiet samra ចូលនៅក្នុងកម្មវិធី The Boy Kids Cambodia ចូលរួមសោកស្ដាយសម្រាប់ក្មួយទាំងពីរណាមួយណាសីហាណានីតបាទប៉ុន្តែល្អពូចូលចិត្តសលេងណាពូណាបាទសលេងអ្នកទាំងពីរព្រោះហ្នឹងហើយសរសើរឲ្យខ្លាហានមែនតើសូមសរសើរមានអីចង់អរគុណមីនីសាបាទខូចនីសាដែលបានប្រហាត់បរៀងមួយនោះបាទខ្ញុំមានតែពីអរគុណមួយអរគុណមួយណោះអរគុណមិនខ្លះអរគុណមិនខ្លះទៅអរគុណបងនីសាចាអរគុណដល់ខូចនីសាដែលបានជួយបង្ហាត់បង្ហាញយើងចាជូនពរអ្នកទាំងពីរណាទទួលបានសំណាងឱកាសពិសេសរបស់ខូចយើងបាទអញ្ចឹងអរគុណបាទអញ្ចឹងសូមជ័យណាក្មួយណាបាទអរគុណច្រើនបាទសូមការផ្ដល់នូវកម្លាំងចិត្តខ្លាំងខ្លាំងមួយអូនមានឱកាសក្រោយទៀតហាត់ទៀតនៅខាងជិននេះទៀតណាអូខេអរគុណច្រើនស៊ូស៊ូទាំងអស់គ្នាសូមលើកកម្លាំងចិត្តសម្រាប់ក្មួយទាំងពីរមួយបងប្អូនណា